Bismillahirrahmanirrahim. Alhamdulillahi rabbil alamin. Wassalatu wassalamu ala asyrafil anbiya'i wal mursalin, nabiyyina Muhammadin wa ala alihi wa ashabihi wa man tabi'ahum bi ihsanin ila yaumiddin. Amma ba'd. Assalamualaikum warahmatullahi taala wabarakatuh. Alhamdulillah. Ketika ini lan som sod ampi perbuat Abu Abu Bakar As-Siddiq radhiyallahu anhu dan ke khalifah timui robah Rasulullah sallam matapi Nabi tetul murab kita. Jadi kita khuyen tha nak knong damna reung nimui nimui robah banda sahabat Nabi chi pisah khalifah tang 4 robah Nabi pe na da jeung svaeng yol ampi perbuat robah pu kwat ban jeung dang tha damlai nai banda khalifah robah Allah robah Rasulullah sallam kư miên đồng lại khu phố nà đây mình ai cắt lại bàn tì rùa tam rùa dạ khó lý phát tương buôn nâng bà đa xa bật nà bì bà tò mật tiến đô hơi đây chỉ nẹ thay rẻ xa kê mô rõ đọc đây là tuốt bàn bì nà bì kê mô rõ rô bò xa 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 lắm đây chỉ chú bắp đó là chỉ mạch giá bàn tùm nọt mộc lư bòm ra rô bò trông cục cục rúp tam xa mây nà bì dương Muhammad xa lắm đi Prosen berkemien puakot jenak dahil jumlong bentor nak awai dah jicbab berperkot rebah sasana Islam pi Nabi SAW te cubah ji umat Nabi Muhammad SAW jumlong kerai-kerai mau ni ke menaik deng ta ta terutuh yang rui medik rui ko anu wad jumpu Allah ji mecah kurup sakara Allah yang rui medik banu te jenis jikun bom naik mui dah thum ting jenis jenis ban khuy nak nong ka សរសេរទុកនៅប្រវត្តិរបស់បណ្ដាសម្បត្តិនីមួយៗអល់ឡោះហ៊ូស៊ុបហានឡាជាម្ចាស់បានកោតសរសើរទៅលើបណ្ដាសម្បត្តិរបស់រ៉ាស៊ូលុល្លោះសឡាមហើយនឹងរីដនៅអ្វីដែលពួកគេបានតស៊ូនឹងលះបង់ជាមួយនឹងរ៉ាស៊ូលរបស់អល់ឡោះសឡាមជាម្ចាស់ដោយដែលអល់ឡោះជាម្ចាស់បានរំលឹកនៅក្នុងគម្ពីរអល់កូរ៉ានថា والسابقون الأولون من المهاجرين والأنصار والذين اتبعوهم بإحسان رضي الله عنه رضي الله عنهم ورضوا عنه وأعد لهم جنات تجري تحتها الأنهار خالدين فيها أبدا ذلك الفوز العظيم نخصن سورة التوبة آيات 100 نمينيتها ពួកពួកអ្នកដែលមុនមុនមានន័យថាអ្នកដែលមុនមុននៅក្នុងចំណោមពួកមូហាជីរីននិងពួកអាន់សតហើយនឹងអ្នកដែលអនុវត្តតាមពួកគេដោយប្រកាសល្អគឺអល់ឡោះជាម្ចាស់រីដយល់ព្រមពេញចិត្តនឹងទង្វើរបស់ពួកគេអនុវត្តហើយពួកគេក៏ពេញចិត្តនឹងអ្វីដែលអល់ឡោះជាម្ចាស់បានផ្តល់ឲ្យពួកគេផងដែរ ហើយឡបានសន្យាជាមួយពួកគេថាអល់ឡោះនឹងត្រៀមទុកឲ្យពួកគេនៅឋានសួគ៌ដែលមានទន្លេជាច្រើនហូរកាត់ខាងក្រោមឋានសួគ៌នោះហើយដល់ពួកគេគឺជាអ្នកដែលស្នាក់នៅក្នុងទីនោះជាអមតៈទាំងអស់នេះឬក៏រូបភាពទាំងនេះហើយគឺជាជោគជ័យមួយដ៏ធំធេងដូច្នេះយើងឃើញថាអ្វីដែលអល់ឡោះជាម្ចាស់បានរំលឹកនៅក្នុងកូរ៉ានគឺបង្ហាញប្រាប់ថាអល់ឡោះរីដអោយបណ្ដា បណ្ដាសាវ័ននប៊ីរីដអោយយល់ព្រមហើយត្រៀមសូកើទុកអោយអ្នកដែលធ្វើតាមនប៊ីសុលឡាឡាមអញ្ចឹងនេះជាការកោតសរសើរដែលជាស័ក្តិសិទ្ធិពីអល់ឡោះជាម្ចាស់ដែលបង្ហាញថាអត់ដល់មុខភាពរបស់ពួកគេគឺធំធេងណាស់យើងមិនមែនជារឿងមួយស្រាលនោះទេហើយជាចរិតរបស់បណ្ដាសាវ័ននប៊ីយើងមូហាម៉ាត់សឡាមទីពិសេសខលីហ្វាទាំង 4 នេះគឺជាអ្នកដែលមើងម៉ាត់បំផុតតេតតងនឹងច្បាប់របស់អល់ឡោះជាម្ចាស់មានន័យថាអ្វីដែលរ៉ាស៊ូលុល្លោះពួកគេបានណែនាំយ៉ាងដូចម្ដេចពួកគេប្រកាន់យកដោយមិនមានការលំអៀងទេដោយដែលអល់ឡោះជាម្ចាស់បានរំលឹកនៅក្នុងកូរ៉ានក្នុងសូរ៉ាអាល់ហ្វាត់អាយ៉ាទី 21 ប្រាំបួនដែលជុំវិញបញ្ហាភាពមើងម៉ាត់របស់បណ្ដាសាវ័ននប៊ីអល់ឡោះបានមានបន្ទូលថាមូហាម៉ាឌុនរ៉ាស៊ូលុល្លោះ
Muhammad គឺ ជា Rasul របស់ Allah Subhanahu Wa Taala Wallazina ma'ahu ហើយ នឹង អ្នក ដែល មាន ជំនឿ នឹង Muhammad Ashidda'u 'alal kuffari គឺ មាន ភាព មឹង ម៉ាត់ មាត់ ចិត្ត ណាស់ ជាមួយ អ្នក ដែល ប្រឆាំង អ្នក ដែល គ្មាន ជំនឿ នឹង Allah នឹង ទទួល ស្គាល់ Rasul Allah ជា ម្ចាស់ ទេ នោះ មាន នេះ ថា ពួក គេ មិន ទន់ ភ្លន់ ជាមួយ អ្នក ទាំង អស់ នោះ ទេ ruhama'u bainahum ប៉ុន្តែ ពួក គេ មាន ចរិត មេត្តា ករុណា យោគយល់ ចំពោះ អ្នក អ៊ីស្លាម គ្នា ឯង គឺ មិន រឹត បន្តឹង ទេ មាន ន័យ ថា អ្នក ដែល មាន ជំនឿ ជំនឿ ដូច គ្នា អ្នក ដែល មាន គោលការណ៍ ប្រតិបត្តិ នៅ អ្វី ដែល អល់ឡោះ បង្កប់ ប្រោស ដូច គ្នា គឺ គេ មាន ការ យោគយល់ ព្រោះ នេះ គឺ ជា ការ ប្រើ របស់ សាសនា អ៊ីស្លាម ប៉ុន្តែ ដល់ ឡាយ សម្រាប់ អ្នក ដែល អត់ មាន ជំនឿ តើ ណា គាត់ ធ្វើ ខុស នឹង គោលការណ៍ ច្បាប់ ពួកគេ មិន អាច ទៅ ជា អ្នក ដែល ទន់ ភ្លន់ ជាមួយ នឹង បុគ្គល នោះ បាន ទេ តារ៉ាហុម រុកអាន សុជ្ជាដា មូហាម៉ាត់ ឯង នឹង បាន ឃើញ ពួក គេ គឺ បណ្ដា សម្បត្តិ របស់ លោក ណា អល់ឡោះ ចង់ រំលឹក ថា មូហាម៉ាត់ ឯង នឹង ឃើញ មិត្ត សម្លាញ់ របស់ អ្នក ឯង ទាំង អស់ នោះ រុកអាន សុជ្ជាដា ជា អ្នក ដែល រុកុ ហើយ ជា អ្នក សុយូត មាន ន័យ ថា ជា អ្នក ប្រតិបត្តិ នៅ អ្វី ដែល អល់ឡោះ ជា ម្ចាស់ បង្កប់ ប្រាស់ ជា និយាយ ឃើញ ថា នៅ ក្នុង អាយត 2 នេះ បង្ហាញ ប្រាប់ ថា ឧត្តមភាព របស់ បណ្ដា សាវ័ន នប៊ី នេះ គឺ ជា ការ កោត សរសើរ របស់ អល់ឡោះ ស៊ុបហានជា ម្ចាស់ គ្មាន អល់ឡោះ ណែ ដាក់ បន្ទុក លើ ពួក គេ ទេ គឺ ជា ការ កោត សរសើរ ហើយ នប៊ី យើង មូហាម៉ាត់ សាឡាម ក៏ បាន រំលឹក ជា លក្ខណៈ ទូទៅ ជុំ វិញ បញ្ហា អ៊ុម្មាត់ ដ៏ ល្អ ល្អ របស់ គាត់ នៅ ក្នុង សតវត្ស ដ៏ ល្អ នោះ ដោយ នៅ លោក បាន មាន ប្រសាសន៍ ថា ខៃរុ អ៊ុម្មាទី អល់កុរុនុល ឡាហ្ស៊ី បុអ៊ីស្ទុ ហ្វីហ៊ីម មាន ន័យ ថា ប្រជា ជាតិ របស់ ខ្ញុំ ដ៏ ល្អ នោះ ណា គឺ ប្រជា ជាតិ ដែល នៅ ក្នុង សម័យ កាល ដែល គេ តែងតាំង ខ្ញុំ មក ក្នុង ចំណោម ពួក គេ នឹង ឯង អញ្ចឹង មាន ន័យ ថា ដំណាក់ កាល ដែល នប៊ី សាឡាម នៅ មាន ជីវិត ប្រជា ជាតិ របស់ គាត់ សម្ដៅ ទៅ លើ សាវ័ត គាត់ ដែល តាន់ គាត់ នេះ ហើយ មាន ជំនឿ នឹង គាត់ អ៊ីម៉ាន នឹង គាត់ អ៊ីម៉ាន នឹង អ្វី ដ៏ ល្អ បង្កប់ ប្រា នេះ អ្នក នេះ ហើយ ជា មនុស្ស ដែល ល្អ ជាង គេ បំផុត អញ្ចឹង នប៊ី បាន រំលឹក ថា ជា អ៊ុម្មាត ដែល ល្អ ជាង គេ បំផុត អញ្ចឹង មិន អាច មាន ណា មួយ ថា អ៊ុម្មាត សម័យ នោះ ឬ ក៏ អបូ បកាត អ៊ុម្មាត សៃណា អាលី អូស្មាន សៃណា អាលី ទាំង អស់ នេះ ឬ ក៏ បណ្ដា សាហាបា ផ្សេងនោះ ជា អ្នក ដែល អន់ ខុស អន់ ដាន ទេ ព្រោះ នប៊ី របស់ អល់ឡោះ រ៉ាសូល របស់ អល់ឡោះ បាន ធ្វើ ជា សាក្សី ថា ពួក គេ ជា មនុស្ស ល្អ ព្រោះ គេ ឋិត នៅ ក្នុង សម័យ កាល ដែល លោក ត្រូវ បាន អល់ឡោះ តែង តាំង នៅ ក្នុង សម័យ កាល នោះ ឃើញ ទេ នេះ គឺ ជាភ័ស្តុតាង ដែល បង្ហាញ ចឹង យើង ឃើញ ថា អ្វី ដែល មាន បញ្ជាក់ នៅ ក្នុង ប្រវត្តិ របស់ បណ្ដា សាវ័ត នេះ ឆ្លោះ បញ្ចាំង អំពី ភាព មឹង ម៉ាត់ និង ការ រក្សា នៅ អ្វី ដែល ជា ច្បាប់ របស់ អល់ឡោះ ជា ម្ចាស់ គេ មិន ហ៊ាន លំអៀង ទេ ឲ្យ តែ អ្វី ដែល គេ ដឹង គឺ រក្សា ពិត ប្រាកដ ហើយ អ្វី ដែល គេ មិន ពិត គឺ គេ បោះ បង់ ដូច ជា សាហាបា ម្នាក់ ដូច ជា អាប់ឌុលឡោះ បិន អ៊ុម៉ាត បើ លាន ចាំ ឈ្មោះ មិន ខុស ទេ ពេល ដែល ផុត ពី នប៊ី សាឡាម មរណៈ ភាព ទៅ គឺ គាត់ បាន អនុវត្ត ដូច អ្វី ដែល នប៊ី ធ្វើ នៅ ក្នុង ដំណើរ រឿង មួយ កាល នប៊ី លោក ទៅ ធ្វើ ហាជី អាប់ឌុលឡោះ បិន អ៊ុម៉ាត នេះ ក៏ ទៅ ជាមួយ ដែរ ជាង គាត់ សង្កេត មើល នប៊ី ថា ពេល ដែល ចេញ ពី មាឌីណា មក នេះ នប៊ី សម្រាក កន្លែង ណា នប៊ី ធ្វើ អី កន្លែង ណា គាត់ ចំណាំ តាម ផ្លូវ នោះ ដល់ ពេល អស់ ពី នប៊ី ទៅ លោក អាប់ឌុលឡោះ អ៊ីប្រ៊ីម អ៊ុម៉ាត នេះ គាត់ មក ធ្វើ ហាជី ដែល ខ្លួន ឯង នោះ គឺ គាត់ ធ្វើ ដោយ លំនាំ ដែល នប៊ី សម្រាក កន្លែង ណា ម្ដង កន្លែង នេះ ក៏ សម្រាក ដែរ នប៊ី សម្រាក យ៉ាង សុណាត កន្លែង ណា ម្ដង កន្លែង នេះ ក៏ សម្រាក យ៉ាង ដែរ មាន ន័យ ថា គេ តាម ស្អិត មិន ហ៊ាន ឲ្យ លំអៀង ទេ តាម ទង្វើ របស់ នប៊ី ឲ្យ តែ អ្វី ដែល ជា ទង្វើ ប្រតិបត្តិ ចំពោះ អល់ឡោះ ជា ម្ចាស់ ដល់ កម្រិត នេះ មាន ន័យ គេ ប្រុង ប្រយ័ត្ន ដល់ កម្រិត នេះ ឯង ដោយសារ អី ដោយសារ ចង់ ប្រកាន់ ឲ្យ ខ្ជាប់ នៅ សុណាត របស់ នប៊ី សាឡាម សូម្បី តែ ឈប់ កន្លែង ណា ក៏ គាត់ ឈប់ តាម ដែរ ក្នុង ពេល ដែល ច្បាប់ មិន តម្រូវ ឲ្យ ធ្វើ ដូច នេះ ទេ ក៏ ប៉ុន្តែ ហេតុ តែ ចង់ រក្សា នៅ ការ ងារ សូម្បី តែ ឈប់ កន្លែង ណា ក៏ ត្រូវ ឈប់ ដេក កន្លែង សម្រាក កន្លែង ណា ក៏ សម្រាក ដែរ Yeah. នេះជាទម្លាប់របស់សាវ័ត នប៊ី យើង មូហាម៉ាត់ សាឡាម គឺ ជាង ឯង និយាយ អំពី ប្រវត្តិ របស់ អបូ បកាត អស-សិទ្ធីក រ៉ាឌីយ៉ាឡោះ អាន អ្នក ទាំង អស់ នេះ ពី ដើម ឡើយ គឺ សុទ្ធ តែ ជា អ្នក ដែល មិន ទាន់ មាន ជំនឿ នឹង សាសនា អ៊ីស្លាម ដែល នប៊ី នាំ មក ទេ ពី ព្រោះ នប៊ី សាឡាម មិន ទាន់ បាន ត្រូវ បាន តែង តាំង ជា រ៉ាសូល ទេ វា សុទ្ធ តែ ជា បុគ្គល ដែល ពួក ពូជ ពង្ស អារ៉ាប់ កូរ៉ូស ដែល គេ ហៅ ថា អាខិរ ហ្សាម៉ាន នៃ ហ្សាម៉ាន របស់ នប៊ី អ៊ីសា អាឡៃ សាឡាម ព្រោះ មុន នប៊ី យើង មូហាម៉ាត់ សាឡាម កើត នេះ គឺ រ៉ាសូល អ៊ីសា អាឡៃ សាឡាម អញ្ចឹង ដំណាក់ កាល មុន នប៊ី យើង ក្លាយ ទៅ ជា រ៉ាសូល នេះ ជា ដំណាក់ កាល នៃ ច្បាប់ របស់ អ៊ីសា អាឡៃ សាឡាម
បុគ្គលណាហើយដែលប្រកាន់ខ្ជាប់ទៅតាមគោលការណ៍នៃច្បាប់របស់នប៊ីអ៊ីសាអ៊ីសឡាមដែលអល់ឡោះជាម្ចាស់កំណត់មនុស្សអ្នកនោះគឺជាអលុសុរកាជាអ្នកដែលល្អទោះបីជាអាគិតសម័ននៃការរាជការរបស់អ៊ីសាអ៊ីសឡាមក៏ដោយក៏ប៉ុន្តែបើយើងមើលប្រវត្តិដល់ពេលដែលមុននប៊ីយើងកើតជារ៉ាសូលគេឲ្យឈ្មោះថាសម័យល្ងងខ្លៅណាគឺមនុស្សនឹងបាត់បង់អស់នៅធាតដើមនៃច្បាប់របស់នប៊ីអ៊ីសាអ៊ីសឡាមដល់អល់ឡោះបញ្ចុះឲ្យគេតាមអិនជីលនោះអញ្ចឹងវាមានតែវាទៅជាប្រកាសសេរីទាំងអស់អ្នកនេះជំនឿអញ្ចេះអ្នកនោះជំនឿអញ្ចោះយកអ្វីផ្សេងក្រៅពីអល់ឡោះធ្វើជាម្ចាស់ជំនឿសពបែបយ៉ាងហើយខុសដែលធ្ងន់ទៀតនេះគឺខុសចំពោះការធ្វើអ៊ីបាដាតចំពោះអល់ឡោះអត់ធ្វើទៅចំពោះអល់ឡោះតែមួយទេទៅខាងនេះផងទៅខាងនេះផងទៅអល់ឡោះផងអានេះគឺជាកំហុសធ្ងន់របស់ពពុះមូស្រីគីនអារ៉ាប់អាប៊ូបាកាអស្សឌីកឈ្មោះរបស់គាត់គឺឈ្មោះអាប់ឌុលឡោះអពុករបស់គាត់ឈ្មោះអ៊ូស្មានប៊ីនអាមីរអញ្ចឹងអាប៊ូបាកានេះគឺជាគេឲ្យឈ្មោះថាគុនយ៉ាគុនយ៉ានេះគឺឈ្មោះដែលគេសម្គាល់មួយដែលភ្ជាប់ទៅជាមួយនឹងកូនប្រុសបងឧទាហរណ៍ថាដូចជាអាប៊ូបាកាមិនមែនឈ្មោះគាត់អាប៊ូបាកាទេគេហៅអាប៊ូនេះឪពុកអញ្ចឹងឪពុករបស់អាប៊ូបាកាអញ្ចឹងអានឹងភាសាអារ៉ាប់គេឲ្យឈ្មោះថាគុនយ៉ាគេដាក់ងាដាក់ឈ្មោះមួយដែលហៅក្រៅឲ្យឈ្មោះនោះវាល្បីតែម្ដងទៅឃើញទេឈ្មោះហៅក្រៅប៉ុន្តែគេភ្ជាប់ទៅជាមួយនឹងកូនរបស់គេហើយកូននេះគេហៅគេដាក់កូនស្រីទេគេដាក់កូនប្រុសអញ្ចឹងយើងតែងតែឮសូថាអាប៊ូនេះអាប៊ូនោះភាសាជនជាតិអារ៉ាប់ណាប៉ុន្តែឈ្មោះរបស់គាត់ផ្សេងនេះដូចជាអាប៊ូបាកាអស្សឌីករ៉ាឌីយ៉ាឡោះអាននោះនេះគឺឈ្មោះរបស់គាត់អាប់ឌុលឡោះអពុករបស់គាត់ឈ្មោះអ៊ូស្មានហើយជីតារបស់គាត់ឈ្មោះអាមីរអញ្ចឹងអាប់ឌុលឡោះប៊ីនអ៊ូស្មានប៊ីនអាមីរហើយគាត់ខ្សែរបស់គាត់នេះទៅជួបគ្នាជាមួយនឹងខ្សែនប៊ីយើងនៅជីតាទី6ដែលមានឈ្មោះថាមារ៉ាអ៊ីប៊្នូកាបមូរ៉ះអ៊ីប៊្នូកាបចេះនប៊ីយើងជីតាគាត់ទី6ក៏មូរ៉ះអ៊ីប៊្នូកាបអាប៊ូបាកាជីតាគាត់ទី6ក៏មូរ៉ះអ៊ីប៊្នូកាបទៅជួបគ្នានៅខ្សែជីតាទីសម័យចំនួនទី6នោះអញ្ចឹងមានន័យថាជាពូជពងរបស់នប៊ីយើងមូហាម៉ាត់សឡាមខ្សែមកតែមួយឯងដោយឡែកងាឬក៏ងាដែលគេហៅក្រៅឈ្មោះដែលគេហៅក្រៅល្បីជាងណាអាមិញគេថាឈ្មោះដែលភ្ជាប់ជាមួយនឹងកូនអាមួយឡកបដល់ឡកបនេះដូចគេហៅថាដាក់ងាឲ្យគាត់ចឹងប៉ុន្តែងានេះគឺងាល្អអត់មានងាអីអាក្រក់ទេអ្នកណាដែលឲ្យដាក់ងាឲ្យគ្នាដើម្បីសម្គាល់ទៅលើអ្វីមួយដែលជាការលេងសើចដោយយើងទម្លាប់របស់យើងណាហៅអាជួនកាលគ្នាមានសិផាត់ណាមួយអន់ភ្ជាប់ទៅអាហ្នឹងណាអត់ត្រូវទេអមណាអ្នកខ្លះគាត់ភ្នែកសាលាវទៅហៅគ្នាសាលាវអញ្ចឹងទៅអត់បានទេហូកុំវាអានេះគេមិនហៅថាឡកបទេមិនហៅថាឈ្មោះហៅក្រៅទេអានេះជាការបន្តបង្កាប់អញ្ចឹងអត់ទេអញ្ចឹងអារ៉ាប់គេមានរបស់គេដាក់ឡកបរបស់គេក៏ប៉ុន្តែសិតតែជាឡកបដែលល្អអញ្ចឹងដូចជាអាប៊ូបាកាណាប៊ីយើងមូហាម៉ាត់សឡាមហៅឈ្មោះគាត់ណាដែលជាឡកបនេះគឺ3 4 5ខុសគ្នាទាំងអស់ដូចជាទី1គេដាក់ងារគាត់ហ្នឹងថាជាអាល់អាទីកពីព្រោះណាប៊ីជាអ្នកដាក់ងារនឹងហៅឲ្យដោយសារក្នុងប្រសាសន៍មួយរបស់ណាប៊ីយើងមូហាម៉ាត់សឡាមណាប៊ីយើងបានមានថ្ងៃមួយនិយាយទៅកាន់អាប៊ូបាកាថាអន្តាអាទីកុលឡោះមីនអ្នារមានន័យថាអ្នកឯងគឺជាអាទីករបស់អល់ឡោះមីនអ្នារមានអាទីកគឺជាអ្នកដែលត្រូវគេរំដោះចេញពីភ្លើងនរកជាខ្ញុំរបស់អល់ឡោះម្នាក់អញ្ចឹងពេលហ្នឹងគេហៅអ្នកខ្លះហៅគាត់ថាអាទីកហ្នឹងទៅដោយសារអីងាររបស់គាត់ងាររបស់គាត់អល់អាទីកហ្នឹងឯងដោយឡែកងារទី2របស់គាត់ដែលនប៊ីសសឡាមបានរំលឹកប្រាប់គឺអស្សឌីកហើយជាងារដែលល្បីល្បាញដែលគេហៅថាអាប៊ូបាកាអស្សឌីកឃើញទេជាងអស្សឌីកនេះមានន័យថាអ្នកសច្ចៈអ្នកប្រកាន់នូវភាពយុត្តិធម៌អស្សឌីកជាងហេតុផលរបស់វាគឺដោយសារវាមានរឿងរបស់វាមានរឿងរបស់វានៅថ្ងៃដែលនប៊ីយើងមូហាម៉ាត់សសឡាមអ៊ីស្រ៉មីរ៉ាចទៅទទួលយកសម្បះយ៉ាងយើងដឹងហើយថាអ៊ីស្រ៉មីរ៉ាចគឺនប៊ីយើងត្រូវបានអល់ឡោះឲ្យម្លាយកាត់2អ្នកមកយកពីទឹកដីមកកាក្រោយពីសម្បះយ៉ាងអ៊ីសាហើយពីមិសិនហារ៉មនេះយកពីនឹងទៅក្រោយពីសម្បះយ៉ាងក្រោយពីសម្បះយ៉ាងអ៊ីសាហើយយកដល់យកទៅនឹងទៅប៉ាឡេស្ទីនអ៊ីស្រ៉ដល់ពេលឡើងទៅលើមេឃគេឲ្យឈ្មោះថាមីរ៉ាចអ៊ីស្រ៉នឹងមីរ៉ាចមានន័យថាអ៊ីស្រ៉នឹងដំណើរលើផែនដីពីមកកាទៅប៉ាឡេស្ទីនទៅមិសិនអុកសរនៅពេលបច្ចុប្បន្ននេះណាហើយបានឡើងទៅលើនេះគេឲ្យឈ្មោះថាមីរ៉ាចអញ្ចឹងដំណើរអ៊ីស្រ៉មីរ៉ាចនេះពីបុកទូយប់ក្រោយពីសុបទូអ៊ីសារហើយរហូតដល់មុនសុបុះនប៊ីមកដល់វិញមកដល់មកកាស់វិញហ្នឹងឯង
ពេលហ្នឹងក្រោយពីសម្ដែងសម្បុរហើយនបីក៏និយាយរឿងហ្នឹងប្រាប់អ្នកដែលមានជំនឿនឹងគាត់ហើយវាលឺដំណឹងហ្នឹងដល់ពួកមូសរីគីនអារ៉ាប់ដែលជាសត្រូវរបស់គាត់ដល់លឺអញ្ចឹងឃើញឱកាសរបស់មនុស្សដែលមានគំនិតមិនល្អនោះណាឲ្យតែលឺចំណុចណាមួយហើយដែលអាចវាយប្រហារបានគឺធ្វើស៊ីហ្មងភាសាសាមញ្ញធ្វើស៊ីហ្មងប៉ុន្តែវាអត់ជោគជ័យអញ្ចឹងដឹងយ៉ាងម៉េចហ៎ពួកគេក៏នាំសាច់រឿងហ្នឹងពួកគេអត់ជឿទេអត់ជឿថាមូហាម៉ាត់ឯណាថាទៅពីល្ងាចសម្រាប់អ៊ីសាហើយអល់ឡោះយកទៅហើយទៅពីមកកាសទៅមកសិតអុកសរហ្នឹងពួកគេដឹងច្បាស់ណាទៅប្រទេសសាមហ្នឹងចម្ងាយប្រមាណក៏រត់ដើរអូនតើរាប់ខែពួកគេនៅចំនួនគេច្បាស់ផ្លូវហើយនប៊ីថាមានត្រឹមប៉ុណ្្នឹងណាមូហាម៉ាត់មានថាប៉ុណ្្នឹងណាឡើងទៅដល់លើមេជួបណែអង្គអល់ឡោះជាម្ចាស់ទទួលយកសម្បះយ៉ាងហើយឃើញរឿងប្រតិការសពបែបយ៉ាងហើយវិលមកវិញមុនសពវាថាទទួលយកអត់បានអាកាលទទួលយកអត់បានចឹងគាត់ពំនាំពាក្យហ្នឹងទៅជួបអាប៊ូបកាដើម្បីញែកអាប៊ូបកាឲ្យសុយទីករ៉ាឌីយ៉ាឡោះអានេះជាមួយនឹងនប៊ីយើងមូហាម៉ាត់សាឡាមព្រោះអាប៊ូបកាជាអ្នកដែលមានជំនឿនឹងនប៊ីសាឡាមមុនគេក្នុងចំណោមមនុស្សប្រុសពេលហ្នឹងក៏បានទៅជួបអាប៊ូបកាអាប៊ូបកាអត់ទាន់ដឹងរឿងទេទៅជួបក៏ប្រាប់ថាអាប៊ូបកាកាលពីយប់មិញនេះពួកម៉ាក់របស់ណៃមិត្តសម្លាញ់របស់ណៃមូហាម៉ាត់នេះគេបាននិយាយថាអល់ឡោះឲ្យម្លាយកាត់មកយកគេពីនេះទៅមកសិតអុកសរបន្ទាប់មកឡើងទៅអ៊ីស្រាមីរ៉ាទទួលយកសម្ភារយ៉ាងឲ្យគេមកវិញមុនសពោះណៃជឿដែរសួរនឹងក្នុងន័យថាដឹងអាប៊ូបកាអត់ជឿឯងពួកម្នាក់ម្នាក់ដឹងរឿងពិតអញ្ចឹងអាប៊ូបកាក៏បានសួរទៅវិញថាតើនេះជាសម្ដីរបស់មូហាម៉ាត់ទេពួកគេឆ្លើយថាមូហាម៉ាត់ជាអ្នកនិយាយដូច្នេះអូបកាថាបើសិនជាមូហាម៉ាត់និយាយនេះខ្ញុំគឺខ្ញុំជឿពីព្រោះខ្ញុំជឿរហូតដល់ឆ្ងាយជាងនឹងមកខ្ញុំជឿឆ្ងាយយ៉ាងម៉េចឆ្ងាយត្រង់ថាអល់ឡោះជាម្ចាស់បញ្ចុះវ៉ាហ៊ីមកយកឲ្យជីប្រេនាំកូរ៉ានមកពីចងាយប៉ុន្មានហើយគាត់នៅជឿរឿងអីអ្វីដែលនប៊ីសុសឡាមទទួលយកឡើងទទួលអ៊ីស្រាមីរ៉ាចងាយប៉ុណ្ណឹងឬអីខ្ញុំមិនជឿត្រង់នឹងហើយបានជានប៊ីយើងមូហាម៉ាត់សុសឡាមដាក់ឈ្មោះអប៊ូបកាតអសិដៀកជាអ្នកប្រកាន់សច្ចៈបំផុតមានន័យថារឿងពិតគាត់ត្រូវទទួលយកទោះបីអាកលទទួលយកមិនបានក៏ដោយចង្ងីរបស់គាត់អសិទ្ធិគឺតាំងពីនឹងមកឯងបុគ្គលអសិទ្ធិយ៉ាងងារទី3របស់គាត់គេដាក់ឈ្មោះថាអសសាហិបអសសាហិបដោយសារអល់ឡោះជាម្ចាស់បានរំលឹកនៅក្នុងកូរ៉ាននៅក្នុងកូរ៉ាននៅពេលដែលអល់ឡោះជាម្ចាស់ឲ្យនប៊ីយើងអ៊ីស្រាអឲ្យនប៊ីយើងព្រះហិជ្រ៉ាពីមកកាសមកម៉ាឌីណានៅយប់នោះគឺជាយប់ដែលនប៊ីជាមួយនឹងអប៊ូបកានប៊ីអនុញ្ញាតអប៊ូបកាហិជ្រ៉ាមកជាមួយដល់ទិសដៅទិសដែលត្រូវមកម៉ាឌីណានេះអមរទិសខាងលិចចុះនប៊ីសុសឡាមអត់មកខាងនឹងទេចេញពីមកកាសទៅខាងកើតសិនគេចខ្លួនសិនទៅនឹងទៅជ្រោទៅពួននៅក្នុងរូងភ្នំអល់ហ្គារអញ្ចឹងនៅពេលដែលផ្ដួងភ្នំនេះគឺពពួកអ្នកដែលមូសរីគីនដល់ពេលបបាសបោដឹងថាមូហាម៉ាត់គេចហើយនោះគាត់ដេញរដល់រុញទៅឈរពីលើមាត់រូងនឹងឯងដែលអប៊ូបកើតនិងនប៊ីឃើញជើងមើលទៅឃើញជើងហ្នឹងបើវាសម្លឹងមកខាងក្រោមជើងឃើញគាត់ទាំងពីរនៅហ្នឹងឯងអញ្ចឹងពេលហ្នឹងអប៊ូបកើតនេះគាត់មានការភ័យមែនទែនរហូតដល់ប្រាប់នប៊ីយើងសពបែបយ៉ាងហើយពេលហ្នឹងនប៊ីយើងក៏បាននិយាយដល់អល់ឡោះបានរំលឹកកូរ៉ានថាអ៊ីសយ៉ាកូលលីសាហីប៊ីឡាតាហ្សានអ៊ីនណាឡោះម៉ាណាកាលនេះជាកាលសាហិតជាផតាងតេតូននឹងលកបរបស់គាត់សាហិបនៅពេលដែលសាណានប៊ីសុសឡាមបានមានប្រសាសន៍ទៅកាន់លីសាហីប៊ីទៅកាន់មិត្តសម្លាញ់របស់គាត់គឺសម្ដៅលើអប៊ូបកាថាឡាតាហ្សានអៃកុំរ៉ាំអ៊ីនណាឡោះម៉ាណាអល់ឡោះជួយយើងអល់ឡោះថែរក្សាយើងព្រោះអប៊ូបកាគាត់បារម្ភណាស់ក្រែងគេធ្វើបាបនប៊ីព្រោះពពុះមូសរីគីនអារ៉ាប់គាត់ដាក់តម្លៃថាណាហើយដែលចាប់មូហាម៉ាត់បានរស់ក្តីស្លាប់ក្តីបានឧបត្តម100រង្វាន់ឲ្យឧបត្តម100ហើយឧបត្តម100នេះគឺជាសម្បត្តិមួយមហាសាលណាស់ប៉ុន្តែអប៊ូបកាដល់20ពេកទៀតទៅក៏ប្រាប់នប៊ីថាបើវាសម្លឹងមកក្រោមឃើញយ៉ារ៉ាសូលឃើញយើងតែម្ដងនប៊ីថាអត់ដល់ក្នុងបន្ទូដល់ឡោះម្ចាស់ថានប៊ីក៏បាននិយាយទៅកាន់សាបាណាមិត្តសម្លាញ់របស់គាត់គឺអប៊ូបកាថាកុំភ័យអល់ឡោះនៅជាមួយអល់ឡោះនៅជាមួយកន្លែងនេះមិនមែនអល់ឡោះនៅក្នុងរូងជាមួយយើងទេម៉ាណាអល់ឡោះនៅជាមួយនៅកូរ៉ានក៏អល់ឡោះជួយអល់ឡោះថែរក្សាយើងអល់ឡោះជួយយើងអល់ឡោះមើលឃើញយើងអត់បារម្ភទេហើយនៅក្នុងប្រសាសន៍របស់នប៊ីមួយទៀតសាឡាមបានរំលឹកប្រាប់អប៊ូបកាថាយ៉ាអប៊ូបកា
ma dhannuka bi ithnaini Allahu thalithuhuma mean ni tha Abu Bakar ka sman robos na ai ka kit robos na ai ni ne tha jeung mean khnia ta pi neak ni men ne pantae tom tro cham ba chbas na Allahu thalithuhuma mean ni tha Allah neu Allah chi neak dai ti 3 neu chmuoy neak ta pi mean ni tha Allah chi neak ti 3 neu chmuoy jeung ka pi jeung tae sa jeung ceng ni keu chi mula haet dai ke ao chmuoy ko tha as-sahib ya laqab ko hai mean laqab muoy tiet keu al-atqa hai mean ma laqab muoy tiet keu al-awa dai vi mon seu samrab jeung neu khang phnae azi ni keu aso lebai lebai chmuoy ni te ya chmuoy a nai laqab ni te awai dai jeung lebai lebai ye hau tha Abu Bakar eh as-siddiq ning dai jeung lebai lebai mon phon ai te to ne komnat robos Abu Bakar mean ka khilaf ulama rum veng chum veng panha ka komnat ឆ្នាំ នៃ កំណើត របស់ គាត់ ថ្ងៃ ដែល គាត់ កើត ណា ប៉ុន្តែ គេ បាន ឯកភាព គ្នា ថា ការ កំណើត របស់ Abu Bakar As-Siddiq គឺ កើត បន្ទាប់ ពី ឆ្នាំ ដំរី ឆ្នាំ ដំរី យើង ដឹង ហើយ ប្រវត្តិ ដំរី នេះ គឺ ឆ្នាំ ដែល តប ដំរី ដែល ដឹក នាំ ដោយ អាប់រ៉ាហាម មក កំទេច កាបា ឆ្នាំ នឹង អញ្ចឹង បន្ទាប់ ពី ឆ្នាំ នឹង បាន កំណើត Abu Bakar As-Siddiq radhiyallahu anhu អញ្ចឹង Abu Bakar ប្អូន នប៊ី យើង Muhammad sallallahu alaihi wasallam ព្រោះ នប៊ី មាន កំណើត នៅ ឆ្នាំ ដំរី នោះ ឯង ហើយ ទំលាប់ អារ៉ាប់ អត់ មាន ដាក់ ឈ្មោះ ឆ្នាំ ណា មួយ សត្វ នេះ សត្វ នេះ ទេ ប៉ុន្តែ ហេតុ អី បាន ជា លបី ថា ឆ្នាំ នោះ ជា ឆ្នាំ ដំរី ដែល សោះ វា មាន ព្រឹត្តិការណ៍ ដែល ធំ ដែល មិន អាច មិន អាច នរណា មួយ ភ្លេច បាន នៅ ក្នុង ប្រវត្តិ សាស្ត្រ ព្រោះ អល់ឡោះ ជា ម្ចាស់ បាន រំលឹក ប្រាប់ ណា នៅ ក្នុង សូរ៉ះ យីសា អាឡាំ តារ កៃហ្វ ហ្វអាឡ រ៉ាប់ប៊ូក អស្ហាបិល ហ្វីល ឃើញ ទេ អា នេះ រឿង ប្រវត្តិ ដំរី នឹង ឯង អញ្ចឹង បាន ជា អប៊ូ បកា នេះ ក៏ កើត កំណើត របស់គាត់ បន្ទាប់ ពី ឆ្នាំ ឆ្នាំ ដំរី ណា ដែល អល់ឡោះ បញ្ជាក់ ក្នុង សូរ៉ះ ហ្វីល នឹង ប៉ុន្តែ ក្នុង ឆ្នាំ ដំរី សួរ ថា រយៈ ពេល ចម្ងាយ ប្រមាណ ពី ឆ្នាំ ដំរី នេះ ដើម្បី ឲ្យ ដឹង ថា គាត់ ប្អូន នប៊ី យើង ប្រមាណ ឆ្នាំ ក្នុង នោះ មាន ការ លើក ឡើង ថា អ្នក អ៊ុលម៉ា ខ្លះ ក៏ ថា ប្រហែល ជា 3 ឆ្នាំ ក្រោយ ពី ឆ្នាំ ដំរី មក 3 ឆ្នាំ បាន កំណើត អប៊ូ បកា អស-សិទ្ធីក រ៉ាឌីយ៉ាឡោះ អាន ហើយ អ្នក ខ្លះ ទៀត ក៏ គិត ថា លើក ឡើង ណា 2 ឆ្នាំ 6 ខែ ហើយ អ្នក ខ្លះ ទៀត ថា 2 ឆ្នាំ ហើយ 2 ឆ្នាំ ជាង បន្តិច បន្តួច តែ ប៉ុណ្ណឹងទេ គ្មាន អត់មាន ការ ឯកភាព ណា មួយ ឬ ក៏ លើក ឡើង ដោយ ច្បាស់ ណា មួយ ទេ ក្នុង ប្រវត្តិ សាស្ត្រ ថា Abu Bakar កើត នៅ ឆ្នាំ ណា ថ្ងៃ ទី ប៉ុន្មាន ឆ្នាំ ណា អត់ ទេ ប៉ុន្តែ ដឹង ថា គាត់ ក្រោយ ឆ្នាំ ដំរី អញ្ចឹង ជា ដែល ច្បាស់ បំផុត គឺ គាត់ ប្អូន នប៊ី យើង Muhammad sallallahu alaihi wasallam រយៈ ពេល 1 ឆ្នាំ ទៅ 2 ឆ្នាំ នឹង ឯង ប្អូន នប៊ី តើតើ សិហ្វាត់ បុគ្គលិក លក្ខណៈ របស់ គាត់ Abu Bakar គឺ មាន ខ្លួន ប្រាណ ស្គម ទេ ប៉ុន្តែ ស រាង កាយ របស់ គាត់ ណា ថា លក្ខណៈ សម្បត្តិ របស់ គាត់ រាង កាយ របស់ គាត់ នេះ ស្គម ទេ ប៉ុន្តែ គាត់ ស ហើយ ស្គម មិន ស្គម មាន មុខមាត់ របស់ គាត់ មិន សូវ មាន សាច់ ទេ ប៉ុណ្្នឹង ណា ប៉ុន្តែ បណ្ដាន របស់ គាត់ គឺ ស ហើយ គឺ ជា បុគ្គល ម្នាក់ ដែល មើង មាត់ ណា មើង មាត់ ណា របស់ គាត់ មិន ឆេវ ឆាវ ទេ ប៉ុន្តែ មាត់ ណា គឺ មាត់ ដឹក យើង មើល ប្រវត្តិ នៅ ពេល ដែល នប៊ី សាឡាម ទទួល មរណៈ ភាព សូម្បី តែ ឧមាត បិន ខតាប ក៏ ថា ទប់ អារម្មណ៍ អត់ ចង់ អត់ បាន ដែរ ដោយសារ អី ដោយសារ នប៊ី វ៉ាត់ គាត់ អត់ ជឿ ថា នប៊ី ស្លាប់ ទេ ប៉ុន្តែ ដល់ អប៊ូ បកា មក អប៊ូ បកា ចូល ទៅ ឃើញ សព នប៊ី ហើយ ឲ្យ ច្បាស់ ថា នប៊ី ប្លង់ ហើយ ចេញ មក ប្រកាស ថា នប៊ី មូហាម៉ាត់ ណ៎ ហើយ ដែល គោរព អល់ឡោះ អល់ឡោះ នៅ រស់ ជីវិត អល់ឡោះ អមតៈ ប៉ុន្តែ ណ៎ ហើយ គោរព នប៊ី យក នប៊ី ធ្វើ ជា អល់ឡោះ ចាត់ ទុក ថា ត្រឹម ថា នប៊ី ណា នប៊ី វ៉ាត់ ហើយ ច្បាស់ តែ ម្ដង ប្រឹងប៉ឹង ណាស់ មក គាត់ ហើយ នៅ ព្រឹត្តិការណ៍ ផ្សេង ផ្សេង ទៀត បង្ហាញ ពី ភាព រឹង ប៉ឹង របស់ អប៊ូ បកា អស-សិទ្ធីក ដែល ម្ដាយ ឪពុក របស់ អប៊ូ បកា គឺ ឈ្មោះ អូស្មាន បិន អាមីត ណា អូស្មាន បិន អាមីត ជា ឪពុក របស់ គាត់ ហើយ ឪពុក របស់ គាត់ នេះ ចូល កាន់ សាសនា អ៊ីស្លាម នៅ ពេល ដែល ថ្ងៃ ដែល ឬ ក៏ ឆ្នាំ ដែល នប៊ី សាឡាម ជាមួយ សាវ៉ាត់ ទៅ រំដោះ ទីក្រុង មក្កា បាន ឪពុក គាត់ ចូល សាសនា អ៊ីស្លាម មាន ពី មុន អត់ ទាន់ ចូល ទាំង អស់ កូន ចូល កាន់ សាសនា រាប់ មាន ន័យ ថា នប៊ី ទៅ រំដោះ ទីក្រុង មក្កា មាន ន័យ ថា មក ដល់ ម៉ាឌីណា មក 10 ឆ្នាំ ហើយ បាន ទៅ រំដោះ ទីក្រុង មក្កា អញ្ចឹង នប៊ី ខ្លាយ ទៅ ជា រ៉ាស៊ូល ឆ្នាំ ដែល គាត់ វ៉ាត់ ទៅ ហើយ ចិត្ត ដល់ គាត់ វ៉ាត់ ទៅ ហើយ បាន ឪពុក របស់ អប៊ូ បកា ចូល អ៊ីស្លាម ហើយ កូន ចូល តាំង ពី នប៊ី ខ្លាយ ជា រ៉ាស៊ូល មាន ន័យ ថា 25 ឆ្នាំ ក្រោយ ពី កូន ចូល សាសនា អ៊ីស្លាម ឪពុក អត់ ទាន់ ចូល ទេ អញ្ចឹង រំលឹក អំពី តេតង ឪពុក របស់ គាត់ គាត់ ឈ្មោះ អូស្មាន បិន អាមីត ប៉ុន្តែ គេ ដាក់ ងា ហៅ ក្រៅ ដោយ សារ គាត់ អាច ថា មាន កូន របស់ គាត់ ក៏ ឲ្យ ឈ្មោះ ថា អាបា គូហាហ្វា មក ឪពុក របស់ ងា ហៅ ថា គុនយា ដែល ឈ្មោះ ភ្ជាប់ ទៅ នឹង កូន ណា ណា គេ ដាក់ ឈ្មោះ អប៊ូ គូហាហ្វា នេះ ឯង អញ្ចឹង ពេល ដែល ឆ្នាំ ដែល រំដោះ
ទឹកទីក្រុងមក្កាបានហើយនេះក៏អាប៊ូបករអស-សិទ្ធីករ៉ាឌីយ៉ាឡោះអានហូបានទៅជួបនប៊ីសល្លាមហើយនប៊ីក៏បាននិយាយមកកាន់គាត់ថាមកកាន់អាប៊ូបករណាពេលអាប៊ូបករខ្លាយទៅជាឪពុកក្មេករបស់នប៊ីយើងហើយព្រោះដោយសារបាននិកាជាមួយស្ទីអេសរ៉ាឌីយ៉ាឡោះអានហើយតាំងពីនៅមក្កាហើយទៅដល់ម៉ាឌីណាបួនដល់ឆ្នាំហើយគឺគាត់នៅជាមួយជាគ្រួសារពេញលេងតាំងពីដល់នោះអញ្ចឹងនប៊ីយើងបាននិយាយថាយ៉ាអាប៊ូបក
ហើយអបុបកាតតែណែឯងទុកឪពុកគាត់អញ្ចឹងហ៎មិនព្រមឬក៏រហូតដល់ចាំតពួកយើងទៅជួបគាត់ចង់និយាយថាទិញជឿនគាត់ដើម្បីគាត់ចូលសាសនាអ៊ីស្លាមរំលឹកគាត់ដល់ចូលសាសនាអ៊ីស្លាមឬយ៉ាងម៉េចហ្វកលអបុបកាតអបុបកាតបានឆ្លើយតបទៅនឹងនប៊ីសាសឡាមវិញថាហ៊ូអូឡាអាយ៉ាទីកាយ៉ារ៉ាស៊ូលឡោះអរ៉ាស៊ូលឡោះ វិជាការប្រសើរសម្រាប់ឪពុកបកខ្ញុំនេះឲ្យគាត់មកជួបរ៉ាស៊ូលឡោះវិញមិនមែនរ៉ាស៊ូលឡោះទៅជួបគាត់ទេឃើញទេអញ្ចឹងនិយាយថានៅអបូបកាតអស-សិទ្ទីកបានលើកតម្កើងនប៊ីជារ៉ាស៊ូលរបស់អល់ឡោះទោះបីឪពុករបស់គាត់ក៏ដោយក៏មិនដែរឪពុកបកគាត់មិនទាន់បានខ្លាយទៅជាអ្នកកាន់សាសនាឡាំទេអញ្ចឹងឆ្នាំនោះហើយជាឆ្នាំដែលអបូកូហាហ្វាដែលជាឪពុករបស់អបូបកាតអូស្មានប៊ីនអាមៀននេះចូលកាន់សាសនាអ៊ីស្លាមហ
ដែលបានចូលកាន់សាសនាណាប៊ីយើងដូចថាផ្ដាល់នៅក្តីកក់ក្តៅដល់អបូបកាដនោះណាក៏បាននិយាយទៅកាន់អបូបកាថាហ្គៃយូរូហាដាប៊ីសៃអិនវ៉ាយតានីប៊ូអសវ៉ាតរ៉ាហ៊ូមូស្លីមមានន័យថាចូលអ្នកអបូបកាសំដៅទៅលើទាំងអស់គ្នាហ្នឹងភាគច្រើននៅទីនោះចូលពួកអ្នកទាំងអស់គ្នាបដូនេះវយ័តខ្លះថាមានសារីហីសក់របស់គាត់លើកលែងតែពណ៌ខ្មៅអញ្ចឹងចង់និយាយថា ពូបកគាត់ចាស់ហើយចូលវិញចំណាស់អញ្ចឹងវាមានសក់ពណ៌សមួយមួយមួយយឺណាគេថាឡើងសក់ខ្លះខ្លះហើយណាដល់អញ្ចឹងទៅនៅពីថាបដូរពណ៌សក់ក៏ទៅឲ្យទៅជាក្មេងទៅប៉ុន្តែលើកលែងតែពណ៌ខ្មៅអញ្ចឹងហើយបានជាអ្នកដែលចង់អបសក់អ៊ីស្លាមយើងណាបើសិនជារបស់ឬក៏របស់ដែលយកមកអបសក់ពួកអីហ្នឹងកុំតែពណ៌ខ្មៅគេហាមដាច់ខាតហើយមានណានាគេចង់ពណ៌ខ្មៅដែរមិនអញ្ចឹងមានណាទៅរកពណ៌ឯផ្សេងពណ៌ចង់ដូរព
tới Nabi Ham nè, Nabi Ham đại khát. Hơi dương có khơi phong đại tha để tôi nông bánh hà Abu Bakar chỉ môi nâng Nabi Dương chỉ môi là phục bọc quát nó có khơi thả phục bọc quát bàn chô càng sẵn sàng lắm nơi chân nam đại rộng đọc tí cổ mạc cả đại lấy mà đại rộng Abu Bakar chú môi tha Salma binti Sokhri hơi Salma binti Sokhri ni cứ kì đại chú môi quát tha Ummul Khair hai Ummul Khair ni quát coi chỉ nẹ đại cô càng sẵn sàng Islam nồng bôn kì đại đại xá đại xá còn chưa tới lời Nabi Sallam Nabi Sallam đại lấy phổn đồ bà Abu Bakar Abu Bakar nó không ai cả sao ban rụng lực tha Abu Bakar miền phổn buôn nẹ phổn buôn nẹ này cứ ban đòi câu nói quan đến chấm nuôn pro bay sậy bay bàn tay mình mến tại phổn mình nẹ câu phổn buôn nẹ đừng tê chương phổn buôn nẹ này nó không ai cả sao ban rụng lực tha tìm mối chung một cụ tay là binti Abdul Uzza Kutailah ibn binti Abdul Uzza ni kuat ban kon pi ni ke ti mu Abdullah ti pi Asma pantai Abu Bakar ban leng kuat tang pi nei nei knong samai jahiliyah samai lengong khlau mom leh cha ban kon pi ni hai propon ti pi robos kuat na knong aikasa ke ban banghai tha al um Ruman binti Amir chẳng ôm Ruman bên tia miền đi cứ chi cái hào thà quạt chi sợi mềm mại, cày bị bay bọc quạt bờ lăng tới có bù bạc cát nỉ cả chỉ muối, cả chỉ muối, hay quạt cái hào thà quạt chỉ nhẹ đại quạt nên tôi chỉ mặt đại rồi bảo Abdurrahman những ai sao rồi Allah anh hay chỉ bảo quân đoàn Nabi Dương Muhammad Sallam này ai, thấy nhé, chẳng ôm Ruman đi ban còn bị đại tiết cứ Abdurrahman hay những ai sao rồi Allah anh thấy nhé, miền này bảo quân muối ban còn bị quân muối ban còn bị Promus Raymond. Dalam titik baik Asma binti Umais. Asma binti Umais ni hai kerjanya madai rumah Abdullah. Madai rumah Abdullah. Hai titik buan ke Habibah binti Khariyah. Binti Khariyah ni hai kerjanya dal
ប្រសូតបានកូនស្រីម្នាក់គឺឈ្មោះអ៊ុមមូកុលទូមបន្ទាប់ពីបន្ទាប់បានរៀបការជាមួយនឹងអប៊ូបករអស-សិទ្ធីកមកជាយើងឃើញថាកូនរបស់គាត់ទាំងអស់គឺមាន 6 មានអប្ឌុរ៉ាហ្មានប៊ីនអប៊ីបករអប្ឌុលឡោះប៊ីនអប៊ូបករហើយនឹងមូហាម៉ាត់ប៊ីនអប៊ូបករដែលគូនរបស់គាត់3នាក់ប្រុសហើយ3នាក់ស្រីគឺអស្មាប៊ីនទីអប៊ីបករ ហើយនឹងអាយសាអ៊ុមមុអ្មីនប៊ីនទីអប៊ីបករហើយនឹងអ៊ុមកុលទូមប៊ីនទីអប៊ីបករអញ្ចឹងប្រុសបីស្រីបីកូនរបស់អប៊ូបករអស-សិទ្ធីកអញ្ចឹងទាំងអស់នេះយើងឃើញថាប្រវត្តិរបស់អប៊ូបករអស-សិទ្ធីកដែលអ៊ុលម៉ាបានចងក្រងបានចងក្រងដកស្រង់នៅបន្ទូលរបស់អល់ឡោះនិងប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់សាឡាមគឺបង្ហាញអំពីឧត្តមភាពរបស់គាត់ដែលត្រូវទទួលយកក្រោយពីនប៊ីសាឡាម គឺជាអ្នកដែលខលីហ្វាបន្ទាប់ពីនប៊ីយើងទៅអត់មានសម្បត្តិណាមួយប្រកែកទេព្រោះរ៉ាសាអីពេលដែលហិជរ៉ាក៏ហិជរ៉ាជាមួយនប៊ីសាឡាហើយហើយពេលដែលខ្លាយទៅជាពុកក្មេងរបស់នប៊ីទៀតហើយជាអ្នកដែលមានជំហររឿងពឹងបំផុតនៅពេលដែលនប៊ីទទួលមរណភាពហើយមុនពេលនប៊ីទទួលមរណភាពនប៊ីបានតែងតាំងអប៊ូបកាតឲ្យធ្វើជាអ្នកដឹកនាំសម្បយ៉ាក់ពេលដែលនប៊ីលោកមកក្រោកសម្បយ៉ាក់អត់កើត ຈຶ່ງຫ້າດພອນຈະຈ្រើនដែលບັນຫານຖ້າອະບູບະກາດຄືຈະແນັກໄດ້ຄໍລີຟາບັນຕອບປີນະບີສາສະຫຼາມໃຫ້ບັນດາສາມັດກໍເລືອກຈະເລືອກຍົກອັນມີອະນາມຸຍដែលມີການປະຊັງນຶງການດຶກນໍາຂອງບະກາດຂອງນຽມຈະແນັກທັກນໍາບັນຕອບປີນະບີເດອ້າຍຄືພີ້ພີ້ຕຕົວຍົກມື້ນີ້ຄືຈະຕາຟິກໄປອັນລາຮູຊຸບຮານຈະມາຈາມໍນະຄືຈໍານວນນີ້ປູດໂດຍສາຖ້າ មានអ្នកខ្លះក៏លើកឡើងហេតុផលនេះហេតុអីបានជាខលីហ្វានេះលើសយកអប៊ូបកាតមុនមិនរើសយន្តនេះយើងនោះចឹងជាការគិតរបស់យើងគេហៅថាដូចជាការរវើរវាយមួយដែលខុសពីលំនាំអ្វីដែលកើតមានបណ្ដាសម្រាប់បណ្ដាសាវ័នព្រោះបណ្ដាសាវ័ននេះគឺទទួលយកនៅអ្វីដែលជាការពិតដែលពួកគេដឹងថាអ្នកណាមួយប្រសើរជាងព្រោះយើងឃើញថានបីនៅពេលដែលគ្រូទៅសម្បយ៉ាងអត់កើតគឺតែងតាំងអប៊ូបកាតអត់មានតែងតាំងអ្នកផ្សេងទេតែថាអប៊ូបកាតនេះគឺបង្ហាញអ
របស់ នបី យើង មូហាម៉ាឌុន សាឡាម ដូច្នេះ អ្វី ដែល មាន ពិត ប្រកប នៅ ក្នុង ការ អនុវត្ត ក្រោយ ពី នបី សាឡាម តាម រយៈ បណ្ដា ខលីហ្វា ទាំង អស់ នេះ ដែល ពួក គាត់ មិន មាន ការ ចំណាយ គ្នា នេះ គ្នា ទេ នោះ នោះ គឺ យើង ត្រូវ តែ ទទួល យក ព្រោះ នេះ ជា មាគា មួយ ក្នុង ចំណោម មាគា ដែល នបី សាឡាម បាន រីដល់ ឲ្យ ព្រោះ នបី ក៏ បាន បញ្ជាក់ ប្រាប់ ហើយ ឃើញ អាឡៃគុម បិសុនណាទី វ៉ សុនណាទិល ខុលាហ្វារ៉ាជីឌីន គឺ ពួក អ្នក ត្រូវ ប្រកាន់ ឲ្យ ខ្ជាប់ នៅ មាគា របស់ យើង របស់ នបី បន្ទាប់ មក គឺ មាគា របស់ ខលីហ្វា ទាំង 4 គឺ មាន អបូ បកើត បន្ទាប់ មក ឧមារ បន្ទាប់ មក ឧស្មាន បន្ទាប់ មក សៃណា អាលី រ៉ាឌីយ៉ាឡោះ អាន អជ្មាអ៊ីន អញ្ចឹង មិន អាច ថា នឹង មាន ទស្សនៈ អី មួយ ផ្សេង ក្រៅ ពី នេះ នៅ អាគិយ សម័ន នេះ បែរ ទៅ ជា ចេះ ម្ដង ចេះ ម្ដង ចុះ តាម ការ បញ្ចូល មក វិញ បញ្ចូល មក ឲ្យ មាន ភាព ប្រេះ ស្រាំ នៅ ក្នុង គោល ជំនឿ របស់ សាសនា អ៊ីស្លាម ឬ ក៏ គោល ជំនឿ នៃ ការ គ្រប់ គ្រង របស់ ថ្នាក់ ដឹក នាំ នប៊ី គឺ វា អត់ ត្រូវ ទេ វា អត់ ត្រូវ ទេ ហើយ ការ ព្យាយាម នេះ វា មិន ជា រឿង មួយ ថ្មី ទេ ដែល ធ្វើ ឲ្យ មាន ការ បែក បាក់ ធ្វើ ឲ្យ មាន ការ យល់ ច្រឡំ ទៅ លើ បណ្ដា សាវ៉ា នប៊ី អ្នក ខ្លះ រហូត ដល់ ជា អបូ បកើត ជា ឧមាត ហើយ ក្នុង ពេល អបូ បកើត និង ឧមាត នេះ គឺ សិត តា ជា នប៊ី បាន 5 ចារ បន្ទាប់ ពី ខ្ញុំ ទៅ ថា អនុវត្ត តាម អ្នក ទាំង ពីរ នេះ គឺ អបូ បកើត ឧមាត ហើយបានជា នប៊ី បញ្ជាក់ អញ្ចឹង ដោយសារ អ្នក ទាំង ពីរ នេះ ហើយ ជា អ្នក ដែល ទទួល បាន នៅ ច្បាប់ ពិត ប្រកប ពី លោក នៅ ក្នុង ចំណោម បណ្ដា សាវ័ត ទាំង អស់ គឺ ដូច គ្នា អញ្ចឹង នប៊ី បាន 5 ញ៉ា អញ្ចឹង មិន នប៊ី 5 ញ៉ា ខុស ទេ ហើយ ប្រសិន បើ បុគ្គល ម្នាក់ គាត់ ចាត់ ទុក ថា អបូ បកើត ឧមាត ជា អ្នក ដែល មិន អ៊ីស្លាម ចាប់ បាន ច្បាប់ សាសនា អ៊ីស្លាម តើ hukum ប្រមាណ ឬ ក៏ hadith ប្រមាណ ដែល អបូ បកើត ដែល ឧមាត បញ្ចេញ មក ដើម្បី សម្រាប់ ជា ការ ប្រតិបត្តិ ហើយ បើ សិន ជា យើង បដិសេធ អ្នក ដែល ទទួល យក ច្បាប់ ពិត ប្រកប មក ហើយ ច្បាប់ មាន ន័យ ថា រលាយ បាត់ អស់ មានសន្តិទៀត ជើង ទាំង អស់ នេះ គឺ យើង សម្រួល អារម្មណ៍ របស់ អ្នក ដែល មាន ជំនឿ ពិត ប្រកប តែ តាម អ្វី ដែល មាន នៅ ក្នុង សុណះ របស់ នប៊ី បន្ទាប់ មក សុណះ របស់ បណ្ដា សាហាបា នប៊ី ទាំង អស់ នេះ ឯង យើង សូម ពី អល់ឡោះ ជា ម្ចាស់ ឲ្យ អល់ឡោះ ជា ម្ចាស់ ថែ រក្សា យើង ឲ្យ ស្ថិត នៅ លើ បន្ទាត់ ដ៏ ត្រង់ ត្រូវ ដែល មាន ការ ដឹក នាំ ដ៏ ច្បាស់លាស់ ពី នប៊ី បន្ទាប់ មក បណ្ដា សាហាបា នប៊ី ហាឡា វ៉ សល់ឡា នប៊ី យីណា មូហាម៉ាឌី វ៉ ឡា អាលី វ៉ ស៊ូហ្បា អ៊ីម៉ៃន សាឡាមូ អាឡៃគុម រ៉ាហ្មាតុ ឡោះ តាអាឡា បារកាតុ